្លែកណាស់បងប្អូនហើយលើកទី1ហើយដែលខ្ញុំជួបនេះគឺជារីបំពងខ្ញុំឃើញហើយខ្ញុំភ្ញាក់ផ្អើលដែរបងប្អូនខ្ញុំមិននឹកស្មានថារីយើងអាចញ៉ាំកើតទេតែបើរសជាតិបងប្អូនខ្ញុំញ៉ាំហើយហើយពិតជាឆ្ងាញ់ជំរាបសួរពុកម៉ែបងប្អូនម៉ៃគិតឈិនថ្ងៃនេះអត់បានធ្វើម្ហូបខ្លួនឯងទេតែជួបម្ហូបប្លែកក៏ថតចែកជូនបងប្អូនទស្សនាគឺរីបំពងនឹងឯងបងប្អូនថ្ងៃនេះខ្ញុំបានមកលេងខេត្តកំពង់ធំបងខ្ញុំក៏បានទិញសត្វរីពីបងប្អូនប្រជាកសិករដែលគាត់មកពីខេត្តព្រះវិហារយកមកលក់ហើយរីដែលពួកគាត់យកមកញ៉ាំនឹងគឺជារីសក់ដែលទើបតែចេញពីស្រោមស្រដៀងគ្នាទៅនឹងសត្វដឹកដឿដែរបងប្អូនវាអត់មានស្លាប់ទេបារីធំធំដូចដែលខ្ញុំធ្លាប់ឃើញធ្លាប់ស្ដាប់សំឡេងវាយំរាល់ដងហ្នឹងគឺយើងអត់អាចញ៉ាំកើតទេគាត់ប្រាប់ខ្ញុំថាវាមានជាតិល្វីងបងប្អូនឃើញអត់នេះបារសជាតិវាថ្មីថ្មីអញ្ចឹងឆ្ងាញ់ណាស់បងខ្ញុំគាត់ទិញមកហ្នឹងគឺគាត់អត់មានធ្វើអីច្រើនទេគ្រាន់តែដាក់ម្សៅស៊ុបបន្តិចអំបិលបន្តិចបំពងទៅគឺឆ្ងាញ់តែម្ដងប៉ុន្តែគាត់ក៏អត់បានដាក់ស្ករដែរបើមិនជាដាក់ស្ករបំពងទៅវាអត់ស្រួយបងប្អូនពេលដែលបំពងកូនរីឡើងប៉ោងប៉ោងធំធំគ្រាន់តែឃើញក៏គួរឲ្យចាំញ៉ាំដែរខំទៅស្រួយស្រួយខ្ទិះខ្ទិះអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់វីដេអូខ្ញុំថ្ងៃនេះមានតែប៉ុណ្ណឹងទេថ្មីត្បិតតែជាលើកទី1សម្រាប់ខ្ញុំដែលបានញ៉ាំរីតែខ្ញុំញ៉ាំហើយឆ្ងាញ់មែនហើយខ្ញុំជឿជាក់ថាសម្រាប់បងប្អូនប្រជាកសិករនៅខេត្តព្រះវិហារមិនមានអីភ្ញាក់ផ្អើលទេព្រោះអីសត្វរីនេះគឺមានលក់នៅលើទីផ្សារតែម្ដងហើយបងប្អូនដែលធ្លាប់ញ៉ាំរីបំពងមិនដែររសជាតិឆ្ងាញ់ដូចខ្ញុំថាមែនអត់បើសិនជាឆ្ងាញ់មែនកុំភ្លេចតាខមមិនប្រាប់ខ្ញុំវិញផងបងប្អូនដែលមិនធ្លាប់បានញ៉ាំឃើញហើយចង់ញ៉ាំអត់ចុះបងប្អូនដែលធ្លាប់បានញ៉ាំវិញរសជាតិមិនដែរជួយខមមិនម្នាក់មួយប្រាប់ខ្ញុំវិញផងហើយបងប្អូនក៏កុំភ្លេចណាជួយ like ជួយ share ខ្ញុំនឹងមានវីដេអូថ្មីថ្មីប្លែកប្លែកដែលបរិយាយពីការធ្វើម្ហូបនិងការដើរកម្សាន្តតាមរមណីយដ្ឋាននានាអរគុណជម្រាបលា Okay